ឆ្នាំ 1933 កុមារមកតាំងលូធាគីងអាយុ 6 ឆ្នាំ ហើយដឹងខ្លួនថាខ្លួនកើតមកក្នុងត្រកូលជនស្បែកខ្មៅនេះជាឧបសគ្គមួយយ៉ាងធ្ងន់ក្នុងការរស់នៅកុមារមកតាំងលូធាធ្លាប់លេងជាមួយក្មេងៗជាមិត្តភក្តិ 3 ឆ្នាំមកហើយតែថ្ងៃមួយក្មេងម្នាក់មកលាកុមារមកតាំងដោយនិយាយថាលែងមកលេងជាមួយទៀតហើយព្រោះឪពុកវាហាមមិនឲ្យលេងជាមួយក្មេងស្បែកខ្មៅលុះត្រឡប់មកផ្ទះវិញកុមារមកតាំងអោបម្ដាយយ៉ាងណែនជាប់នឹងដើមទ្រូងម្ដាយលួងលោមសម្រាប់ទុកកូនព្រមទាំងនិយាយថាជីវិតរបស់កូនមានតម្លៃស្មើនឹងគេតែគ្រប់នីតិឋានការក្នុងសង្គមបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាទោះយ៉ាងណាក្ដីក៏ខ្លួនមានឋានៈទាបជាងគេព្រោះខ្លួនមានស្បែកខ្មៅផ្ទុយពីពាក្យសម្ដីរបស់ម្ដាយកុមារមកតាំងធ្លាប់ចាត់ទុកវិហារបាទីសជាផ្ទះទី2របស់ខ្លួនមកតាំងមានទេពកោសល្យពូកែនិយាយតាក់ទាញចិត្តឲ្យគេចាប់អារម្មណ៍នឹងសម្ដីរបស់ខ្លួនយ៉ាងខ្លាំងមកតាំងក៏មានបំណងបំរើអ្នកដទៃថែមទៀតផងហេតុនេះហើយបានជាគេគ្រប់គ្នានិយាយថាគាត់អាចធ្វើជាគ្រូកងវាលដោយឪពុកនិងជីតារបស់គាត់ដែរគាត់មិនសូវពេញចិត្តនឹងធ្វើជាគ្រូកងវាលប៉ុន្មានទេតើមុខងារជាគ្រូកងវាលអាចឲ្យគាត់ជួយអ្នកដទៃប្រយុទ្ធប្រឆាំងនឹងអយុត្តិធម៌ក្នុងសង្គមបានឬយ៉ាងណាយុវជនមកតាំងនៅតែរុញរាក្នុងចិត្តដដែលថ្ងៃមួយគាត់រកឃើញចម្លើយដោយផ្គុំបំណងទាំងពីរនោះគឺគាត់សម្រេចចិត្តទៅជាគ្រូកងវាលដែលសកម្មប្រយុទ្ធប្រឆាំងនឹងអយុត្តិធម៌ទាំងធ្វើខ្លួនទាំងស្រុងដើម្បីទាមទារសិទ្ធិសេរីភាពនិងកិត្តិយសជូនដល់ជនស្បែកខ្មៅនៅឆ្នាំ 1954 លោកបញ្ចប់ការសិក្សាខាងទេវវិទ្យាគេឲ្យលោកទៅណែនាំក្រុមគ្រិស្តបរិស័ទនៅម៉ុងហ្គោលមេរីជាទីក្រុងមួយនៅភាគខាងត្បូងនៃសហរដ្ឋអាមេរិកគឺមនុស្សរស់នៅក្នុងតំបន់នោះតែងប្រកាន់ពូជសាសន៍យ៉ាងខ្លាំងលោករុញរាចិត្តមិនចង់ទៅកាន់តំបន់នោះទេព្រោះលោកនឹកខ្លាចថាមានគ្រោះថ្នាក់ដល់ប្រពន្ធនិងកូនរបស់លោកប៉ុន្តែលោកក៏គិតដែរថាមានតែតំបន់នោះទេដែលអាចឲ្យលោកបំពេញមុខងាររបស់លោកបានគឺលោកជួយឲ្យគេឈប់ប្រកាន់ពណ៌សម្បុរស្បែករួចលោកក៏សម្រេចចិត្តចេញទៅទីនោះកាលពីឆ្នាំ 1948 លោកមកតាំងនៅជានិស្សិតនៅឡើយលោកមានឱកាសចូលរួមក្រុមពិភាក្សាមួយស្ដីអំពីទស្សនវិជ្ជានិងសកម្មភាពរបស់លោកមហាថ្មគុន្ធីពេលនោះលោកមកតាំងមានគំនិតដូចលោកគុន្ធីលោកយល់ឃើញថាមានតែសេចក្តីស្រឡាញ់ទេដែលអាចរំលត់ការសពខ្ពើមគ្នាហិង្សាពុំអាចរំលត់ការសពខ្ពើមបានឡើយអ្នកណាស្រឡាញ់គេអ្នកនោះប្រៀបដូចជាអ្នកដែលចាក់ទឹកនៅលើភ្លើងចំពោះលោកពាក្យនេះស្រួលនិយាយតែពិបាកធ្វើព្រោះនៅជុំវិញលោកម្ខាងជាជនជាតិស្បែកខ្មៅដែលតែងតែចោទប្រកាន់លោកថាលោកជាមនុស្សកំសាកដែលទោទន់តាមជនស្បែកសម្ខាងទៀតជាជនស្បែកសវក់នឹងការស្អប់ខ្ពើមប្រកាន់ពូជសាសន៍ចេះតែបង្កើតរឿងថ្ងៃមួយពួកគេតាមសម្លាប់លោកដល់លំនៅឋានប៉ុន្តែប្រពន្ធនិងកូនអាយុ 2 ឆ្នាំរបស់គាត់បានរួចខ្លួនលោកមកតាំងភាំងស្មារតីយ៉ាងខ្លាំងតែលោកនៅតែអង្វរមិត្តភ័ក្តិដែលចង់ប្រយុទ្ធប្រឆាំងនឹងពួកស្បែកសថាសូមឲ្យតវ៉ាតទៅទៀតដោយប្រើអហិង្សាពី3សប្តាហ៍ក្រោយមកនៅក្នុងព្រះវិហារនានាក្នុងក្រុងអាឡាបាម៉ាជនជាតិស្បែកសដាក់គ្រាប់បែកក្នុងព្រះវិហារមួយផ្ទុះសម្លាប់ក្មេងស្រីជនស្បែកខ្មៅ 4 នាក់មនុស្សគ្រប់គ្នារងចាំស្ដាប់លោកមកតាំងមានប្រសាសន៍គឺគេរងចាំឲ្យតែលោកបញ្ជានោះគេនឹងសងសឹកជួសកុមារីរងគ្រោះទាំងនោះភ្លាមពេលនោះលោកមកតាំងរំភើបចិត្តជាខ្លាំងហើយជាថ្មីម្ដងទៀតលោកប្រកាសអំពីសន្តិភាពនិងសេចក្តីស្រឡាញ់ទៅវិញដូច្នេះក្នុងឋានៈលោកជាគ្រូគង្វាលលោកមិនព្រមចោះចាញ់ពួកអ្នកប្រើអំណាចលើគេទេព្រោះលោកហ៊ានប្រព្រឹត្តតាមព្រះយេស៊ូវដែលមានព្រះបន្ទូលថាចូលស្រឡាញ់ខ្មាំងសត្រូវរបស់អ្នករាល់គ្នាចូលធ្វើអំពើល្អចំពោះអ្នកដែលស្អប់អ្នករាល់គ្នាត្រូវជូនពរដល់អ្នកដែលប្រតិចផ្ដាសាអ្នករាល់គ្នាចូលអង្វរព្រះជាម្ចាស់សូមទ្រង់ប្រទានពរដល់អស់អ្នកដែលបៀតបៀនអ្នករាល់គ្នាលូកាចំពុក 6 ខ 27 ដល់ខ 35នៅថ្ងៃទី 1 ខែធ្នូឆ្នាំ 1955 កម្មការិនីកាត់ដេរស្បែកខ្មៅម្នាក់នៅម៉ុងហ្គោលមេរីឈ្មោះនាងរ៉ូសាបាបានត្រឡប់ពីធ្វើការទៅផ្ទះវិញនាងហត់នឿយយ៉ាងខ្លាំងនាងអង្គុយក្នុងឡានក្រុងពេលនោះមានជនស្បែកសម្នាក់សុំឲ្យនាងចេញពីកន្លែងរបស់នាងដែលទុកកន្លែងនេះឲ្យគេអង្គុយវិញទោះបីច្បាប់តម្រូវឲ្យនាងចេញព្រោះនាងជាជនស្បែកខ្មៅត្រូវទុកកន្លែងអង្គុយឲ្យជនស្បែកសក្តីក៏នាងមិនព្រមចេញដែរគេក៏ហៅនគរបាលមកចាប់នាងភ្លាមលោកមកតាំងទាស់ចិត្តយ៉ាងខ្លាំងក្នុងរឿងនេះ
នៅថ្ងៃអាទិត្យពេលលោកពន្យល់គម្ពីរក្នុងព្រះវិហារលោកសូមឲ្យគ្រិស្តបរិស័ទឈប់ជិះឡានក្រុងតទៅទៀតហើយសូមឲ្យគេផ្សព្វផ្សាយគំនិតនេះដល់បណ្ដាជនស្បែកខ្មៅទាំងអស់ផងដែរលោកយល់ឃើញថាប្រសិនបើជនស្បែកខ្មៅលែងជិះឡានក្រុងថាកែឡានក្រុងដែលប្រកាន់ពូជសាសន៍មុខជាត្រូវខាត់បងថវិកាជាច្រើនទីក្រុងមិនអាចរីកចម្រើនបានទេគង់តែជនស្បែកសនឹងដូរគំនិតវិញជាពុំខានពេលនោះជនស្បែកខ្មៅទាំងអស់មិនជិះឡានក្រុងទៀតទេពួកគេសុខចិត្តធ្វើដំណើរដោយថ្មើរជើងឬជួយគ្នាទៅវិញទៅមកដោយនាំគ្នាជាច្រើនជិះឡានតែមួយទៅធ្វើការអាជ្ញាធរដែនដីមិនអាចបញ្ចុះបញ្ចូលលោកម៉ាតាំងឲ្យបញ្ឈប់ជនស្បែកខ្មៅលែងជិះឡានក្រុងនេះបានទេគេក៏សម្រេចចិត្តផ្តន្ទាទោសលោកដែលជំរុញជនជាតិស្បែកខ្មៅនោះវិញគ្រប់ទូរទស្សន៍វិទ្យុកាសែតក្នុងពិភពលោកទាំងមូលផ្សព្វផ្សាយអំពីការប្រយុទ្ធរបស់លោកម៉ាតាំងប្រឆាំងនឹងការប្រកាន់ពូជសាសន៍មួយនេះមួយឆ្នាំក្រោយមកនៅខែវិច្ឆិកាឆ្នាំ1956សភាជាន់ខ្ពស់របស់សហរដ្ឋអាមេរិកប្រកាសថាលុបចោលច្បាប់ប្រកាន់ពូជសាសន៍ក្នុងរថយន្តសាធារណៈនេះជាជ័យជំនះលើកទី1របស់លោកម៉ាតាំងនៅថ្ងៃទី1កុម្ភៈឆ្នាំ1960នៅក្រុង Greensboro រដ្ឋការ៉ូលីនខាងជើងនិស្សិតស្បែកខ្មៅមួយក្រុមហ៊ានចូលអង្គុយក្នុងហាងលក់កាហ្វេមួយដែលបម្រុងទុកសម្រាប់តែជនស្បែកសប៉ុណ្ណោះហេតុការណ៍នេះដូចជាហួសពីការស្មានពួកគេសម្រេចចិត្តអង្គុយនៅស្ងៀមដោយមិនធ្វើអ្វីសោះដើម្បីប្រឆាំងនឹងការរើសអើងពូជសាសន៍មួយនេះលោកម៉ាតាំងមិនបានផ្ដើមគំនិតឲ្យពួកនិស្សិតធ្វើដូច្នេះទេតែលោកគាំទ្រនិស្សិតទាំងនោះនឹងចូលរួមជាមួយពួកគេផងដោយវិទ្យុបានផ្សព្វផ្សាយព័ត៌មាននេះគ្រប់ទីកន្លែងក៏មាននិស្សិតរាប់សិបនាក់ថែមទៀតចូលរួមអង្គុយក្នុងហាងកាហ្វេនោះចលនានេះរាលដាលដល់ក្រុងផ្សេងៗទៀតរហូតដល់មាននិស្សិតជាង 50,000 នាក់ស្ម័គ្រចិត្តចូលរួមថៅកែហាងធំៗជាច្រើនចង់បង្ក្រាបចលនានេះគឺជួលពួកយូកូងវាយបំបែកក្រុមនិស្សិតរីឯនគរបាលក៏បាញ់អូស្មန်បំបែកក្រុមនិស្សិតដែរទោះបីជាគេវាយគេជេរគេប្រមាថមើលងាយយ៉ាងណាក៏ដោយក៏លោកម៉ាតាំងនិងនិស្សិតទាំងនោះមិនព្រមចេញដែរពួកថៅកែហាងត្រូវតែចោះចាញ់និងបណ្ដោយតាមការទាមទាររបស់និស្សិតទាំងនោះនៅខែឧសភាឆ្នាំ1961ចលនាអហិង្សានេះបង្កើតសកម្មភាពតាមរបៀបថ្មីវិញគឺចាត់ចែងឲ្យមានដំណើរការទាមទារសេរីភាពដែលមានក្រុមយុវជនមួយក្រុមចំនួន13នាក់គឺជនស្បែកខ្មៅ7នាក់និងជនស្បែកស6នាក់រួមជាមួយគ្នាជាក្រុមទាមទារសេរីភាពនេះពួកគេសម្រេចចិត្តធ្វើដំណើរកាត់រដ្ឋអាឡាបាម៉ានិងរដ្ឋមីស៊ីស៊ីពីដើម្បីប្រកាសឲ្យអ្នកស្រុកដឹងថាថៅកែនៅមិនទាន់គោរពច្បាប់ប្រឆាំងនឹងការរើសអើងពូជសាសន៍ក្នុងឡានក្រុងនៅឡើយទេយុវជនស្បែកខ្មៅទាំងនោះសម្រេចថានឹងប្រព្រឹត្តផ្ទុយពីច្បាប់ដែលហាមពួកគេមិនឲ្យអង្គុយក្នុងរថយន្តក្រុងហាងកាហ្វេបន្ទប់ទឹកស្ថានីយ៍រួមជាមួយជនស្បែកសនោះរីឯជនស្បែកសវិញមានកំហឹងចំពោះគេកាន់តែខ្លាំងឡើងក្រុមយុវជនស្បែកសស្ទាក់វាយប្រហារពីលើក្រុមទាមទារសេរីភាពដែលកំពុងធ្វើដំណើរតាមដងផ្លូវដែលយកដែកឡៅស៊ីមកគុកនិងខាក់ស្ដោះដាក់ពួកគេនគរបាលឃើញហេតុការណ៍ទាំងនេះដែរតែនៅស្ងៀមព្រោះគេយល់ព្រមឲ្យជនស្បែកសធ្វើដូច្នេះដែរអំពើព្រៃផ្សៃទាំងនេះបង្ហាញឲ្យដឹងច្បាស់ថាជនស្បែកសមិនគោរពច្បាប់សោះនិងចេះតែប្រើអំពើហិង្សាពេលនោះមតិសាធារណៈបង្ខំរដ្ឋាភិបាលឲ្យលុបបំបាត់ការរើសអើងពូជសាសន៍នេះចលនាអហិង្សាក៏បានទទួលជោគជ័យម្ដងទៀតនៅខែមេសាឆ្នាំ1963លោកម៉ាតាំងអញ្ជើញអស់អ្នកដែលចង់ទាមទារសេរីភាពក្នុងសង្គមមកជួបជុំគ្នាតាមដងផ្លូវនានាក្នុងក្រុង Birmingham ជាទីក្រុងដែលមានរោងចក្រច្រើនជាងគេនៅប៉ែកខាងត្បូងសហរដ្ឋអាមេរិកដែលមានគោលដៅយ៉ាងច្បាស់គឺទាមទារឲ្យកម្មករស្បែកខ្មៅមានប្រាក់ខែស្មើនឹងកម្មករស្បែកសទាមទារឲ្យមានលក្ខខណ្ឌការងារស្មើគ្នាដូចនឹងការទាមទារឲ្យលុបបំបាត់ការរើសអើងពូជសាសន៍ក្នុងហាងលក់ដូរនានាដែរលោកម៉ាតាំងជ្រើសរើសឲ្យគេមកជុំគ្នានៅទីក្រុង Birmingham នេះព្រោះនៅសហរដ្ឋអាមេរិកទាំងមូលប្រជាជនក្រុងនេះរើសអើងប្រកាន់ពូជសាសន៍ខ្លាំងជាងគេមនុស្សត្រូវហ៊ានធ្វើសកម្មភាពនិងត្រូវបង្កើតចលនាដើម្បីផ្លាស់ប្ដូរអនាគតរបស់ខ្លួនពេលនោះលោក Eugene Connor ហៅប៉ូលប្រែថាកូបាជាមេបញ្ជាការនគរបាលដ៏ឃោរឃៅបំផុតដែលល្បីឈ្មោះខាងប្រកាន់ពូជសាសន៍គាត់ដឹកនាំកម្លាំងបង្ក្រាបបាតុករដោយប្រើឆ្កែកាចនិងយកឡានទឹកមកបាញ់បំបែកក្រុមយុវជនថ្ងៃដំបូងយុវជនធ្វើបាតកម្មក្នុងព្រះវិហារនានាបណ្ណាល័យនិងកន្លែងរដ្ឋបាលបណ្ដាលឲ្យនគរបាលឃុំខ្លួនបាតកោចំនួន35នាក់ក្នុងចំណោមនោះមានលោកម៉ាតាំងផងដែរ
ក្រោយពេលលោករួចពីគុកភ្លាមលោកចាត់ចែងបាតកម្មតាមរបៀបថ្មីមួយទៀតគឺលោកចាត់ចែងឲ្យមានសិស្សសាលាដើរនៅខាងមុខក្រុមបាតកោព្រោះសិស្សសាលាទាំងនោះត្រូវតែប្រយុទ្ធដណ្ដើមសិទ្ធិសេរីភាពសម្រាប់ផ្ទាល់ខ្លួននាយកសាលាបិទទ្វារបង្ខាំងសិស្សឲ្យនៅក្នុងសាលាមិនឲ្យចេញទៅក្រៅដើម្បីចូលរួមធ្វើបាតកម្មតែមិនអាចខាំងពួកគេបានទេតើអ្វីសំខាន់ជាងសិទ្ធិសេរីភាពសិស្សសាលានាំគ្នាឡើងតាមរបងចេញទៅចូលរួមធ្វើបាតកម្មនៅថ្ងៃដំបូងកម្លាំងនគរបាលនៅស្ងៀមតែបន្តិចក្រោយមកគេយកកំភ្លើងបាញ់ទឹកមកបាញ់បាតកោលែងឆ្កែកាចឲ្យប្រដេញខាំបាតកោតែទូរទស្សន៍ថតផ្សាយទាំងអស់ពី3ម៉ោងក្រោយមកប្រជាជននៅប្រទេសនានាក្នុងពិភពលោកឃើញរូបភាពទាំងនោះដោយហេតុនេះហើយបានជារដ្ឋាភិបាលបង្ខំចិត្តត្រូវតែដោះស្រាយបញ្ហាទាំងនេះក្រុមបាតកោមានជ័យជំនះជាថ្មីម្ដងទៀតនៅថ្ងៃទី10ខែមេសាលោកម៉ាតាំងលូថាគីងប្រកាសថាត្រូវឈប់រើសអើងប្រកាន់ពូជសាសន៍នៅក្នុងហាងនិងកន្លែងលក់កាហ្វេនានាហើយសូមរដ្ឋាភិបាលបើកនយោបាយថ្មីខាងការងារគឺកម្មករស្បែកខ្មៅត្រូវមានសិទ្ធិស្មើនឹងកម្មករស្បែកសដែរនៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ1963អ្នកក្រុងវ៉ាស៊ីនតោននៅឆ្ងល់យ៉ាងខ្លាំងមិនដែលធ្លាប់ឃើញហេតុការណ៍បែបនេះសោះព្រោះតាំងពីព្រឹកមកមានប្រជាជនប្រមាណជា200,000នាក់ដែលចូលក្នុងក្រុងមានជនស្បែកសប្រមាណជា1/4រួមជាមួយនឹងជនស្បែកខ្មៅទាមទារឲ្យមានយុត្តិធម៌សង្គមកាន់តែច្រើនឡើងលោកម៉ាតាំងយល់ឃើញថាវត្តមានជនជាតិស្បែកសក្នុងឱកាសនោះមានសារៈសំខាន់ណាស់ដើម្បីជួយទាមទារសេរីភាពនេះពេលនោះនៅពីមុខបាតកោមានមនុស្សដ៏ល្បីឈ្មោះដើរអមដំណើរជាមួយនឹងលោកម៉ាតាំងលូថាគីងផងដែរប៉ុន្តែអ្នកដែលមានសារៈសំខាន់ពិតប្រាកដគឺមនុស្សតូចតាចធម្មតាជាច្រើនអ្នកដែលគេមិនស្គាល់ឈ្មោះសុខចិត្តចូលរួមដង្ហែក្បួនបាតកម្មនេះដោយសុខចិត្តលះបង់ពេលវេលានិងខាតបង់ប្រាក់កាក់ប្រចាំថ្ងៃរបស់ខ្លួនទស្សនិកជនរាប់លានអ្នកក្នុងសកលលោកទាំងមូលបានឃើញបណ្ដាជនច្រើនកុះករចម្រុះជាតិសាសន៍រួមក្បួនដង្ហែបាតកម្មយ៉ាងសប្បាយរីករាយដ៏អស្ចារ្យនេះមុនបញ្ចប់ពិធីមនុស្សជាច្រើនបញ្ចេញមតិជូនអង្គប្រជុំស្ដាប់លោកម៉ាតាំងលូថាគីងមានប្រសាសន៍ក្រោយគេបង្អស់លោកថ្លែងសន្ទរកថាដែលមិនបានព្រៀងទុកគឺលោករៀបរាប់សេចក្តីដែលលោកផុសចេញពីក្នុងជំរឿចិត្តរបស់លោកដោយលោកធ្លាប់ប្រកាសព្រះបន្ទូលក្នុងព្រះវិហារដូច្នោះដែរខ្ញុំយល់សុបិនឃើញថាថ្ងៃណាមួយកូនទេសកលនិងកូនម្ចាស់ដីអង្គុយទទួលទានអាហាររុំតុជាមួយគ្នាទុកជាបងប្អូនបង្កើតខ្ញុំយល់សុបិនឃើញថានៅថ្ងៃណាមួយរដ្ឋ Mississippi សប្តាហ៍ថ្ងៃជិះជាន់សង្កត់សង្កន់កម្មករស្បែកខ្មៅនិងខ្លាយទៅជាកន្លែងមួយដែលមានសេរីភាពនិងយុត្តិធម៌លើសកន្លែងឯទៀតទាំងអស់ខ្ញុំយល់សុបិនឃើញថានៅថ្ងៃណាមួយចៅខ្ញុំ4នាក់នឹងរស់នៅក្នុងប្រទេសមួយដែលអ្នកស្រុកមិនប្រកាន់ពណ៌សម្បុរតែរាប់អានគ្នាតាមលក្ខណៈសម្បត្តិរបស់គេវិញខ្ញុំយល់សុបិនឃើញថាសូម្បីតែនៅរដ្ឋអាឡាបាម៉ាដែលប្រជាជនប្រកាន់ពូជសាសន៍ខ្លាំងជាងរដ្ឋដទៃទៀតក្តីក៏គង់ថ្ងៃណាមួយកូនចៅប្រុសស្រីស្បែកខ្មៅនិងកូនចៅប្រុសស្រីស្បែកសនឹងអាចចាប់ដៃជាមួយគ្នាជាបងប្អូនមិនខានបាតកោអបអរសន្ទរកថាជាប្រវត្តិសាស្ត្រនេះដោយសេចក្តីខុសមិនចេះចប់បណ្ដាជនរំភើបចិត្តយ៉ាងខ្លាំងដែលបានទទួលដំណឹងអំពីអនាគតដ៏ភ្លឺថ្លាគ្មានហិង្សាសម្រាប់មនុស្សទាំងអស់ជាពិសេសគឺជនស្បែកខ្មៅនិងជនស្បែកសរួមគ្នានឹងរស់នៅដោយសេចក្តីសុខសាន្តក្រៅពីក្រុងវ៉ាស៊ីនតោនមនុស្សនៅក្នុងពិភពលោកទាំងមូលក៏ទទួលដំណឹងអំពីកម្លាំងដ៏ខ្លាំងក្លានៃចលនាអហិង្សានិងពីទេពកោសល្យដ៏អស្ចារ្យរបស់លោកម៉ាតាំងលូថាគីងដែរនៅថ្ងៃទី10ធ្នូឆ្នាំ1964លោកម៉ាតាំងលូថាគីងទទួលពានរង្វាន់ Nobel លើកដំកើងជាអ្នកកសាងសន្តិភាពក្នុងពិភពលោកអ្នកផ្ដល់រង្វាន់នេះមានគោលបំណងចង់គោរពគ្រូគង្វាលវ័យក្មេងជាងគេនោះដែលប្រយុទ្ធប្រឆាំងនឹងការរើសអើងពូជសាសន៍ទាមទារសិទ្ធិសេរីភាពឲ្យមនុស្សដែលគ្មានសិទ្ធិនិងដែលមធ្យោបាយអហិង្សាពេលទទួលរង្វាន់នោះលោកម៉ាតាំងប្រកាសថាលោកទទួលរង្វាន់នេះរួមជាមួយនឹងជនស្បែកខ្មៅ 50,000 នាក់នៅទីក្រុង Montgomery រួមជាមួយនិស្សិតដែលប្រឆាំងការរើសអើងប្រកាន់ពូជសាសន៍ក្នុងហាងកាហ្វេរួមជាមួយក្រុមអ្នកធ្វើដំណើរទាមទារសិទ្ធិក្នុងរថយន្តក្រុងសាធារណៈព្រមរួមទាំងអ្នកដង្ហែក្បួនបាតកម្មអហិង្សានៅក្រុងវ៉ាស៊ីនតោនទៀតផងលោកទទួលរង្វាន់នេះរួមជាមួយជនជាតិអាមេរិកស្បែកខ្មៅ22លាននាក់ដែលគ្មានឈ្មោះក្នុងប្រវត្តិសាស្ត្រហើយដែលប្រយុទ្ធប្រឆាំងរៀងរាល់ថ្ងៃដើម្បីបញ្ចប់យុគសម័យប្រកាន់ពូជសាសន៍ដ៏អយុត្តិធម៌នេះក្នុងសហគមន៍អន្តរជាតិទទួលស្គាល់លិខិតរបស់លោកក្នុងការទាមទារសិទ្ធិសេរីភាពនេះម្យ៉ាងទៀតដោយ
ដោយគេប្រកួតរង្វាន់ Nobel ជូនលោកក៏មានឱកាសដើម្បីផ្សព្វផ្សាយអំពីការប្រយុទ្ធប្រឆាំងនេះនៅពេលលោកមានប្រសាសន៍តាមវិទ្យុទូរទស្សន៍មនុស្សម្នាក្នុងពិភពលោកទាំងមូលតែងតែរើគិតអំពីសេចក្តីអត្ថាធិប្បាយយ៉ាងជ្រាលជ្រៅនេះហើយផ្ញើសារជាច្រើនដោយសេចក្តីស្រឡាញ់មកលោកទោះបីលោកមានប្រជាប្រិយភាពយ៉ាងនេះក្តីក៏លោកកិច្ចមិនរួចពីការតាមព្យាបាទពីសត្រូវដែរ8សប្តាហ៍ក្រោយពីលោកទទួលពានរង្វាន់នោះលោកត្រូវគេឃុំឃាំងជាថ្មីម្ដងទៀតគេបានចាត់លោកពីបទចែងក្បួនដង្ហែអហិង្សាទាមទារឲ្យជនស្បែកខ្មៅមានសិទ្ធិបោះឆ្នោតនៅខែសីហាឆ្នាំ1965ជនជាតិអាមេរិករំភើបចិត្តយ៉ាងខ្លាំងដោយឃើញលោកម៉ាតាំងលូថាគីងតាមប៉ុស្តិ៍ទូរទស្សន៍លោកអំពាវនាវឲ្យសហរដ្ឋអាមេរិកឈប់ទម្លាក់គ្រាប់បែកលើប្រទេសវៀតណាមខាងជើងប្រជាជនអាមេរិកភាគច្រើនទាស់ចិត្តជាខ្លាំងហើយយល់ថាលោកឆោតល្ងងចាញ់បោកគេនិងក្បត់ជាតិថែមទៀតផងអ្នកដែលធ្លាប់គាំទ្រនឹងការពារប្រយុទ្ធទាមទារសិទ្ធិសេរីភាពជាមួយលោកបែរជាស្ដីបន្ទោសលោកថាជ្រាលជ្រៅចូលក្នុងរឿងនយោបាយក្រៅប្រទេសលោកម៉ាតាំងលូថាគីងរិះគិតអស់រយៈពេលដ៏យូរមុននឹងសម្រេចចិត្តប្រឆាំងការទម្លាក់គ្រាប់បែកមួយនេះលោកយល់ឃើញថាការទម្លាក់គ្រាប់បែកមួយនេះពិតជាអំពើអយុត្តិធម៌លោកអាចធ្មេចភ្នែកធ្វើមិនដឹងមិនលឺដូចម្ដេចបានបើឃើញកងទ័ពរបស់លោកសម្លាប់ប្រជាជនវៀតណាមនិងឃើញយុវជនអាមេរិកស្លាប់ដូច្នេះលោកម៉ាតាំងហួសចិត្តយ៉ាងខ្លាំងព្រោះរដ្ឋបញ្ជូនជនស្បែកខ្មៅមួយចំនួនធំទៅធ្វើសង្គ្រាមនៅវៀតណាមយុវជនស្បែកខ្មៅរាប់សិបនាក់រស់នៅក្នុងស្រុករបស់ខ្លួនយ៉ាងតោកយ៉ាកគ្មានផ្លូវដោះស្រាយផ្សេងទៀតក្រៅពីធ្វើទាហានរដ្ឋបញ្ជូនគេឲ្យទៅការពារលទ្ធិប្រជាធិបតេយ្យនៅប្រទេសដទៃប៉ុន្តែប្រទេសរបស់ខ្លួនពុំទាន់ផ្ដល់សិទ្ធិសេរីភាពឲ្យគេផងលោកស្ដីបន្ទោសថាជាការដ៏ចម្លែកអស្ចារ្យនៅកញ្ចក់ទូរទស្សន៍គេឃើញជនស្បែកខ្មៅនិងជនស្បែកសរួមរស់រួមស្លាប់ជាមួយគ្នាលើសមរភូមិវៀតណាមដើម្បីផលប្រយោជន៍របស់ប្រទេសខ្លួនដែលមិនអនុញ្ញាតឲ្យជនស្បែកខ្មៅនិងជនស្បែកសអង្គុយរៀនថ្នាក់ជាមួយគ្នាផងលើសពីនេះទៅទៀតរដ្ឋអំណាចចំណាយប្រាក់យ៉ាងច្រើនដើម្បីធ្វើសង្គ្រាមម្ដេចក៏មិនយកប្រាក់នេះមកជួយជនក្រីក្រអាមេរិកវិញទោះបីជាអ្នកនយោបាយអាមេរិកស្ទើរតែទាំងអស់រួមគំនិតប្រឆាំងនឹងលោកម៉ាតាំងលូថាគីងដែលហ៊ានរិះគន់សង្គ្រាមនៅវៀតណាមក្តីក៏មានអ្នកនយោបាយខ្លះគាំទ្រលោកម៉ាតាំងក្នុងការទាមទារសិទ្ធិសេរីភាពឲ្យស្មើគ្នាក្នុងសង្គមដែរលោក Kennedy ជាសមាជិកព្រឹទ្ធសភានិងជាបេក្ខជនឲ្យគេបោះឆ្នោតធ្វើជាប្រធានាធិបតីធ្វើអន្តរាគមន៍ជាច្រើនលើកច្រើនសារជួយលោកម៉ាតាំងឲ្យរួចពីមន្ទីរឃុំឃាំងនៅពេលលោក Kennedy ចាប់ឆ្នោតជាប្រធានាធិបតីលោកសូមឲ្យរដ្ឋសភាអនុម័តច្បាប់មួយធានាឲ្យជនស្បែកខ្មៅមានសិទ្ធិនិងជនស្បែកសគេប្រកាសច្បាប់នេះនៅឆ្នាំ1965នៅខែមករាឆ្នាំ1966លោកម៉ាតាំងលូថាគីងសម្រេចចិត្តតាំងលំនៅក្នុងសង្កាត់មួយដ៏កខ្វក់និងគួរឲ្យខ្ពើមរអើមជាងគេក្នុងទីក្រុងជនជាតិស្បែកខ្មៅក្រីក្រជាងគេរស់នៅទីនោះលោករស់នៅទីនោះដើម្បីជាសញ្ញាសម្គាល់ដាស់តឿនឲ្យបងប្អូនស្បែកខ្មៅក្រោកឈរឡើងលោកចង់ដាស់តឿនឲ្យប្រជាជនក្នុងប្រទេសរបស់លោកភ្ញាក់ស្មារតីលោកព្រួយបារម្ភខ្មាស់គេអំពីប្រទេសរបស់ខ្លួនគឺថាប្រជាជាតិអាមេរិកជាជាតិសាសន៍ដ៏ស្ដុកស្ដំជាងគេក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកតែបណ្ដោយឲ្យក្មេងៗគ្មានអាហារបរិភោគគ្មានផ្ទះនៅគ្មានសាលារៀនគ្មានសេចក្តីសង្ឃឹមសោះសង្គមកើតមានអំពើហិង្សាកាន់តែកម្រោលខូខើឡើងមកពីជនជាតិស្បែកខ្មៅមិនមានសិទ្ធិស្មើនឹងជនជាតិស្បែកសក្នុងសង្គមនិងបណ្ដាលមកពីអំពើអយុត្តិធម៌ខាងសេដ្ឋកិច្ចក្នុងសង្គមដែរហេតុនេះហើយរដ្ឋាភិបាលត្រូវចាត់ចែងសង្គមតាមរបៀបថ្មីដំបូងលោកទាមទារឲ្យរដ្ឋាភិបាលមានគម្រោងជួសជុលលំនៅស្ថានដ៏តោកយ៉ាកស្មោកគ្រោករបស់ជនក្រីក្រស្បែកខ្មៅមុនគេដោយយកចិត្តទុកដាក់ពិភាក្សាកម្មវិធីនោះជាមួយនឹងអ្នករស់នៅទីនោះនិងប្រកល់កម្មវិធីទាំងនោះឲ្យគេធ្វើដោយហេតុថាពួកគេមានទីលំនៅនៅទីនោះយូរហើយពួកគេមុខជាដឹងថាត្រូវធ្វើអ្វីនិងមិនត្រូវធ្វើអ្វីបន្ទាប់មកលោកចាត់ចែងកម្មវិធីមួយទៀតដែលហៅថាល្អីដាក់នំប៉័ងគឺថាដែលពួកឈ្មួញស្បែកសលក់ទំនិញឲ្យជនស្បែកខ្មៅចំណេញប្រាក់យ៉ាងច្រើនដូច្នេះពួកគេសុខចិត្តឲ្យជនស្បែកខ្មៅធ្វើការក្នុងហាងរបស់ខ្លួនវិញបើមិនដូច្នោះទេពួកស្បែកខ្មៅមិនទិញផលិតផលរបស់ពួកឈ្មួញទាំងនោះទៀតទេកម្មវិធីនេះបានសមិទ្ធផលយ៉ាងសម្បើមអស្ចារ្យគឺកម្មករស្បែកខ្មៅ800នាក់បានការងារធ្វើភ្លាមលោកម៉ាតាំងទទូចសុំឲ្យក្រុមហ៊ុនដែលបានចំណេញប្រាក់យ៉ាងច្រើនពីជនស្បែកខ្មៅយកប្រាក់ចំណេញនោះមកដាក់ក្នុងធនាគារដែលគាំទ្រដល់ចលនារបស់លោកម៉ាតាំងលូថាគីងស្នើសុំឲ្យផ្សារទំនើបធំក្នុងសង្កាត់នោះទទួលយកផលិតផលរបស់សហគ្រាសជនស្បែកខ្មៅមកដាក់តាំងលក់នៅខាងមុខជាកន្លែងដែលលក់ដាច់ជាងគេដូច្នេះវណ្ណៈដែលមានសិទ្ធិតិចជាងគេកន្លងមកបែរជាទទួលអត្ថប្រយោជន៍ខ្លាំងជាងគេវិញតើមូលហេតុអ្វី
បានជាត្រូវយកយល់ដល់ជនស្បែកខ្មៅច្រើនជាងជនស្បែកសដូច្នេះលោកម៉ាតាំង Luther King យល់ឃើញថាសភាពការរស់នៅរបស់ជនស្បែកខ្មៅពិបាកពេកឥឡូវនេះលោកត្រូវតែជួយគេយ៉ាងហោចណាស់ជួយជាបណ្ដោះអាសន្ន4ឆ្នាំក្រោយមកទើបជួយជនស្បែកសឲ្យបានស្មើគ្នាវិញនៅក្រុងញូវយ៉កថ្ងៃទី20 កញ្ញាឆ្នាំ1958មានគេសួរលោកថាលោកឈ្មោះម៉ាតាំង Luther King មែនឬទេលោកឆ្លើយថាបាទលោកមិនទាន់និយាយបានប៉ុន្មានម៉ាត់ផងសត្វតែស្ត្រីលេលាម្នាក់យកកំបិតស្នៀតមកចាក់លោកនៅក្នុងហាងសង្កាត់ហាឡែមគេបញ្ជូនលោកទៅមន្ទីរពេទ្យជាបន្ទាន់លោកម៉ាតាំងក៏បានរួចជីវិតពេលសម្រាកក្នុងមន្ទីរពេទ្យលោកទទួលលិខិតជាច្រើនពីមនុស្សរស់នៅក្នុងប្រទេសនានាដែលគាំទ្រលោកពីមួយឆ្នាំទៅមួយឆ្នាំសត្រូវរបស់លោកម៉ាតាំងកាន់តែច្រើនឡើងគឺមានជនស្បែកសដែលប្រកាន់ពូជសាសន៍មានជនស្បែកខ្មៅដែលចង់ប្រើអំពើហិង្សាតបនឹងជនស្បែកសដែលប្រកាន់ពណ៌សម្បុរមានទាំងអ្នកស៊ើបអង្កេតការសម្ងាត់របស់រដ្ឋាភិបាលអាមេរិកកាំង CIA ដែលមិនពេញចិត្តនឹងលោកប្រឆាំងនឹងសង្គ្រាមនៅវៀតណាមផងពេលធ្វើបាតកម្មម្ដងលោកម៉ាតាំងមានអ្នកការពារជាប់ជានិច្ចដូច្នេះសត្រូវមិនអាចធ្វើអ្វីលោកបានទេលោកម៉ាតាំងប្រថុយជីវិតជារៀងរាល់ថ្ងៃតែលោកមិនខ្លាចស្លាប់ឡើយលោកមិនខ្លាចនៅអំពើហិង្សាដែលធ្វើបាបបានតែផ្លូវកាយប៉ុណ្ណោះមានតែមនុស្សទន់ខ្សោយទេដែលប្រើអំពើហិង្សាបែបនោះទុកជាអាវុធលោកម៉ាតាំង Luther King ព្រួយចិត្តយ៉ាងខ្លាំងព្រោះសត្រូវរបស់លោកនាំគ្នាចោទប្រទេសផ្ដាស់គេចោទថាលោកកាយបន្លំពន្ធដារបំបត្តិប្រាក់មូលនិធិគេចោទដូច្នេះដើម្បីឲ្យលោកបាក់មុខលែងហ៊ានប្រឆាំងតទៅទៀតនៅពេលធ្វើដំណើរគេតាមដានលោកនិងដាក់ម៉ាស៊ីនថតសំឡេងនៅតាមបន្ទប់តាមសន្តាគារជាកន្លែងដែលលោកសម្រាកគេក៏ធ្លាប់រាយការណ៍អំពីសកម្មភាពនិងពាក្យសម្ដីទាំងប៉ុន្មានរបស់លោកទៅប្រធានាធិបតីសហរដ្ឋអាមេរិក Lyndon Johnson ដែរលោកម៉ាតាំងដែលធ្លាប់តែមានចិត្តក្លាហានតែឥឡូវនេះលោកហាក់ដូចជាបាត់បង់ក្តីសង្ឃឹមនៅខែមេសាឆ្នាំ1968នៅទីក្រុង Memphis លោកម៉ាតាំងថ្លែងសន្ទរកថាផ្ដល់ដំណឹងថាខ្ញុំគង់តែនឹងស្លាប់នៅពេលខាងមុខខ្ញុំក៏ចង់រស់មានជីវិតយ៉ាងយូរដូចអ្នកឯទៀតដែរខ្ញុំមិនរវីរវល់នឹងឲ្យបានជីវិតដ៏វែងទេខ្ញុំមិនបារម្ភនឹងសេចក្តីស្លាប់សោះខ្ញុំគ្រាន់តែចង់ឲ្យព្រះハរតីរបស់ព្រះជាម្ចាស់បានសម្រេចប៉ុណ្ណោះព្រះអង្គប្រទានឲ្យខ្ញុំឡើងដល់កំពូលភ្នំខ្ញុំក៏បានមើលជុំវិញឃើញទឹកដីសន្យាប្រហែលខ្ញុំមិនបានចូលរួមទឹកដីសន្យានេះជាមួយបងប្អូនទេតែល្ងាចនេះខ្ញុំចង់ឲ្យបងប្អូនជ្រាបថាថ្ងៃណាមួយប្រជាជនយើងគង់តែនឹងទៅដល់ទឹកដីសន្យានោះពុំខានស្អែកឡើងលោកម៉ាតាំង Luther King និងសហការីសម្រាកនៅក្នុងសន្តាគារមួយនៅ Memphis លោកចេញទៅយកខ្យល់អាកាសនៅលើរានហាលស្រាប់តែមានក្របកំភ្លើងមួយក្របមកត្រូវលោកក៏ទទួលមរណៈភ្លាមលោកម៉ាតាំងពិតជាមរណៈស័ក្តិសិទ្ធិលោកត្រូវគេធ្វើឃាតព្រោះតែលោកមានសេចក្តីសង្ឃឹមថាគង់តែមានថ្ងៃណាមួយមនុស្សទាំងអស់នៅក្នុងសង្គមមានសិទ្ធិស្មើគ្នាជាពុំខាន